โอเคបងប្អូនជំរាបសួរឃើញថាថ្ងៃនេះបើកលក់ទូរស័ព្ទថ្ងៃដំបូងបាទហ្នឹងហើយបាទឃើញថាបានលុយ75ដុល្លារដែរបាទថ្ងៃមិញគឺលក់បានដុយទូរស័ព្ទ3ដុល្លារបាទឥឡូវអត់ចុងម៉ោងហើយអត់ screen ទូរស័ព្ទបាទ Oppo បាទតម្លៃ6000មកដុល្លារកន្លះអញ្ចឹងវាស្មើនឹង4ដុល្លារកន្លះបានវា18000ដែរបងប្អូនបាទបើកឆាកបាទលក់ទូរស័ព្ទថ្ងៃនេះបាទโอเคទៅទៀតយើងហូបបាយបងប្អូនគ្នាហើយបិទទ្វារបងប្អូនពួកអីម៉ោងឬជា7ជាងហើយបាទនឹងឲ្យរៀបចំបិទទ្វារបាទអូខេបាន4ដុល្លារកន្លះបងប្អូននេះលក់ទូខាងគ្រឿងទូរស័ព្ទបាទអូខេតក់តក់ពេញពុកបងប្អូនអើយអូខេបិទកន្លែងឲ្យបងប្អូនឃើញថាមានការកម្ងដុកឌឿលាចង្កឹត15000ទៅថែមទៅបាទ4ដុល្លារបងប្អូនកាត់យប់បាទហើយយើងរៀបចំបិទកន្លែងឲ្យហូបបាយបងប្អូនបងប្អូនបាទហេងហេងបងប្អូនហេងហេងនេះទឹកឌឿលាចង្កឹតបាទនេះឃើញខើយយើង15000បងប្អូនអូខេរៀបចំជូនជូនភ្ញៀវបងប្អូនវាហៀងគៀមល្អតិចបងប្អូនហាក់ឲ្យស្រស់ទឹកស្ងួតបានឆ្ងាញ
ខេបងប្អូនបាយទៀតបាទនេះផ្លែមួយត្រីនេះតែប្រហុកដាក់ឆ្នាំងខូចគឺមិនសាច់ខ្លាយអាកាមេរ៉ាសោះធម្មតាម៉ាក់លេខខាញ់ហ្នឹងក៏ស្អាតលេខខាញ់វាស្អាតកាលកត់ទៅចាក់ហ្នឹងវាថាខ្ញុំអត់ចាក់ក្រអិនម៉ាក់ប៉ុន្តែខ្ញុំមកយកចោលមកផ្សារបងខាងឡងចាក់ហើយហើយយកអត់ទៅបងមិនទេខាងចាក់ទៅត្រូវតមតិចចាស់បាក់គេសុខភាពជាតាមរងយូរដល់មកអីអស្ចារ្យតែអាកត់ទូរត់ទៅលើវាក់យូរដែរវាបាក់មកទេបាចំណាយទៅថៃហើយទៅមួយអាទៅថៃតែពេលមកថៃមិនដាក់ស្អីថៃទៅថៃលេខខ្មែរបងអីខ្សែស្គាល់គាត់គាត់ដល់ក្រៅស្អាយយើងអត់បាយអីក៏វាស្អាយយើងតោះកាត់អីមកចូលទៅទុកវាចាចាមកអោបអូនតែកាន់ផានគិតទៅពីកន្លងអត់ដេកទៅលើស្រួលត្រូវអាជុំខែហើយដេកទៅទៅជាចូលអើគឺមកI'm
ងៗជំរាបលាបាយបាយស្អាតហើយបាយបាយ